គ្នាចាថ្ងៃនេះខ្ញុំមកជាមួយនឹង team ការងាររបស់ខ្ញុំចាបានមកចុះជួបចាសាខាដែលគាត់ទៅនឹងបើកថ្មីហើយថ្ងៃនេះផងដែរយើងមានជាបាច់ផ្កាដើម្បីមកអបអរសាទរសាខារបស់គាត់ចាឥឡូវនេះយើងទៅជួបម្ចាស់ហាងទាំងអស់គ្នាចាព្រោះគេចូលឆ្នាំហើយបងប្អូនទាំងអស់គ្នាមានអារម្មណ៍ថាមិនគេចូលឆ្នាំឥឡូវវាស្អែកខាងស្អែកហ្នឹងគឺចង់ថ្ងៃចូលឆ្នាំហ្មងមែនទេ ហ្នឹងហើយ ខាងស្អែកចូលឆ្នាំហើយឥឡូវទៅជួបម្ចាស់ហាងហ្មងបងប្អូនជម្រាបសួរបងវ៉ាវចូលមកដល់ភ្លាមមកបងប្អូនទាំងគ្នាចាប់អារម្មណ៍ចេញគេគឺអាវឯកសណ្ឋានមកចេញមកគឺស្តង់ដាររបស់ខាងក្រុមហ៊ុនហ្មងបងប្អូនទាំងគ្នាចាបងដឹងថាខ្ញុំមកហ៎ ដឹងតែ ដឹងហើយ បាទ អូអត់ដឹងថាមកស្មានណាទេអឺបើកហាងយូរនៅ តំបើកអីហ្នឹង អូទៅបើកថ្ងៃហ្នឹងអញ្ចឹងបងប្អូនទាំងគ្នាថ្ងៃនេះគឺជាថ្ងៃបើកហាងរបស់គាត់ថ្ងៃទី12ចាខែ4បងប្អូនទាំងគ្នាអញ្ចឹងថ្ងៃនេះយើងមានជាបាច់ផ្កាដើម្បីមកសាទរសាខារបស់គាត់ផងដែរមានអារម្មណ៍យ៉ាងណាដែរបង សប្បាយរីករាយ សប្បាយរីករាយអឺបងនៅនេះគេហៅយក្សាឈ្មោះអី ភាសាស្រីអូនបោកអូត យក្សាស្រីអូនបាក់អូតសរអស័យដ្ឋានវិញ អឺ នៅភូមិតពាំងជ័យសង្កាត់កកា2ខណ្ឌពោធិ៍សែនជ័យនៅចិត្តបរិយជីបម៉ុង អូនៅជិតបរិយជីបម៉ងបងប្អូនតាគ្នាសម្រាប់ទីតាំងរបស់គាត់គឺប្រើពាក្យថាយក្សាស្រីអូនបងអូតចិត្តបរិយជីបម៉ងអញ្ចឹងបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងមានបាច់ផ្កាអបអរសាទរសាខារបស់គាត់ចានេះគឺជាបាច់ផ្កាបងចាចា ពួកបងហេងហេង ជូនពរបង ចង់ថ្ងៃល្អថ្ងៃសៅរ៍ទៅហ៎ ថ្ងៃ បើចង់ថ្ងៃសៅរ៍ហើយគៀកចូលឆ្នាំមែនតើខាន់ស្អែកចូលឆ្នាំហើយចាអញ្ចឹងស្អែកគឺពួកខ្ញុំឡើងទៅស្រុកអូឡើងទៅថ្ងៃហ្នឹងឯង ខ្ញុំឡើងទៅស្រុកថ្ងៃហ្នឹងហើយបងប្អូនតាគ្នាអូយសុទ្ធតែបញ្ជាក់នៅក្នុងកាក្នុងវីដេអូហ្នឹងទៀតអញ្ចឹងបងប្អូនតាគ្នាកុំភ្លេចណាបងប្អូនដែលគាត់នៅស្រុកមួយហ្នឹងកុំភ្លេចយកសម្លៀកបំពាក់ហោះប្រមងអាវថប់កម្រាលពុកកម្រាលភួយហ្នឹងនោតអីផ្សេងៗមិនថាអ្វីដែលយើងអាចបោកបានគឺយើងបោកជូនបងប្អូនទាំងអស់ចាកុំភ្លេចណាយើងមានកម្មវិធីប្រម៉ូសិនបញ្ចុះតម្លៃជូនបងពិសេសសម្រាប់ជាអតិថិជនដំបងតែម្ដងចាជាចុងក្រោយខ្ញុំអរគុណបងជូនពរបងហេងហេងថ្ងៃនេះគឺជាថ្ងៃ support ហាងបបងអញ្ចឹងជូនពរបងសម្បត្តិតែចុងកាន់តែច្រើនអរគុណបងចា អបអរសាទរសាខាបើកហាងថ្មីយក្សាស្រីអូនបាក់អ៊ុតចិត្តបរិយជីបមក។